ងដាត្រឹមស្រីឆ្នាំ2020អ្វីដែលប្លែកពីស្រីចាស់ហ្នឹងគឺត្រង់ time ផ្លាកោហើយនិងកុងទ័រពីផ្លាកោស្រីថ្មីផ្លាកោស្រីថ្មីលេចជាមួយនឹងអសរត្រឹមមកចុចជាមួយផ្លាកោស្រាប់តែអត់មានហោះអសរត្រឹមនៅក្នុង time អាចទៀតទេហើយនេះគឺជាការរចនា time របស់នេះត្រឹមត្រីឆ្នាំ2020ចេញលក់នៅថ្ងៃទី5ខែតុលា2019ទៅពេញចិត្តតើម៉ូដថ្មីស្ទាយស្រៀងទៅតាមនេះហើយកន្លែងផ្សេងៗទៀតនៅតំបន់ដូចជាតំបន់សៅព្រៃទីម៉ាយគឺនៅរាជសារស្រស់ស្អាតហុងដាត្រីម2020